Let me read just the first 6 verses. បើយើងអានចំពោះ8ខ1ដល់ខ6 Now concerning food offered to idols, we know that all of us possess knowledge. This knowledge puffs up, but love builds up. If anyone imagines that he knows something, he does not yet know as he ought to know. But if anyone loves God, he is known by God. Therefore, as to the eating of food offered to idols, we know that an idol has no real existence, and that there is no God but one. For although there may be many so-called gods in heaven or on earth, as indeed there are many gods and many lords, yet for us there is one God, the Father, from whom are all things and for whom we exist, and one Lord Jesus Christ, through whom are all things and through whom we exist. បាទខ្ញុំអានខ1ដល់ខ6ឯត្រង់ភោជនាហារដែលបានថ្វាយទៅរូបព្រះនោះយើងរាល់គ្នាដឹងថាត្បិតយើងទាំងអស់គ្នាមានចំណេះរីឯចំណេះនោះនាំឲ្យចិត្តបោកឡើងតែសេចក្តីស្រឡាញ់ស្អាងចិត្តឡើងវិញបើអ្នកណាស្មានថាខ្លួនចេះអ្វីនោះមិនទាន់បានចេះតាមដែលគួរចេះនៅឡើយទេតែបើអ្នកណាស្រឡាញ់ព្រះទ្រង់ក៏ស្គាល់អ្នកនោះឯដំណើរបរិភោគភោជនាហារដែលបានថ្វាយទៅរូបព្រះនោះយើងដឹងថាក្នុងលោកីនេះរូបព្រះមិនជាអ្វីទេហើយថាគ្មានព្រះណាទៀតក្រៅពីព្រះតែមួយឡើយត្បិតអ្វីបើមានអ្វីដែលហៅថាព្រះទោះនៅលើមេឃឬនៅផែនដីក្តីដូចជាមានព្រះជាច្រើននិងម្ចាស់ជាច្រើនមែនគង់តែខាងយើងមានតែព្រះមួយប៉ុណ្ណោះគឺជាព្រះវរបិតាដែលរបស់សពសារពើកើតមកពីទ្រង់ហើយយើងរាល់គ្នាក៏សម្រាប់ទ្រង់ក៏មានព្រះអង្គម្ចាស់តែមួយគឺជាព្រះយេស៊ូវគ្រីស្ទដែលរបស់សពសារពើកើតមកដោយសារទ្រង់ហើយយើងក៏ដោយសារទ្រង់ដែរ So Paul gives another summary principle. Knowledge, so-called, puffs up with arrogance, but love builds up the church. មកចឹងកន្លែងនេះលោកប៉ុលគាត់បានលើកពីចំណុចមួយទៀតដែលតាក់ទងជាមួយនឹងចំណេះដឹងដែលគាត់ថាចំណេះដឹងគឺនាំឲ្យចិត្តប៉ោងឡើងដែលយើងហៅថាអំនួតនោះតែសេចក្តីស្រឡាញ់គឺស្អាងចិត្តឡើងវិញ So he asks him, is it okay to go to an idol feast? ហើយសំណួរដែលគេសួរដល់គាត់សួរថាតើទៅបានអត់ទៅចូលរួមក្នុងពិធីគេហៅថាបុណ្យឬក៏ជប់លៀងនៅក្នុងគេហៅថាសែនទៅរូបព្រះ You know that idols don't have any real existence. យើងដឹងហើយថារូបព្រះហ្នឹងមិនមែនជាអ្វីនោះទេ There's only one God. មានព្រះតែមួយប៉ុណ្ណោះ So is it okay for you to go because you know this is not a true God? បាទដោយសារយើងគិតថារូបព្រះអត់មានអីជាអីធំដុំផងអត់មានជាអ្វីផងអញ្ចឹងយើងទៅក៏បានយើងទៅចូលរួមក៏បាន So here again, let me talk about some of the different Corinthian temples and how that worked. បាទនេះសូមបញ្យល់អំពីរបៀបផ្សេងៗនៅក្នុងបណ្ដាព្រះវិហារផ្សេងៗនៅក្នុងទីក្រុងកូរិនតូសនៅពេលនោះ Yesterday I mentioned the temple where you worshipped Caesar and the other Roman gods. បាទពីផ្សេងៗយើងបានរៀនអំពីព្រះវិហារមួយដែលគេធ្វើឡើងដើម្បីថ្វាយបង្គំដល់អធិរាជសេសា And if you didn't go there and burn incense to Caesar, people were wondering, what's wrong with you? What, are you a Corinthian? Are you really part of our community? ហើយប្រសិនបើយើងជាអ្នករស់នៅទីក្រុងកូរិនតូសយើងអត់ទៅព្រះវិហារនោះដើម្បីអុជធូបឬក៏អុជគ្រឿងក្អោបផ្សេងៗឲ្យទៅអធិរាជសេសាទេគេអាចឆ្ងល់ថាអ្នកឯងជាអ្នកក្រុងកូរិនតូសដែរមិនមែនក៏មិនទៅធ្វើអីដែលជាទំនួលខុសត្រូវក្នុងនាមជាអ្នកក្រុងកូរិនតូស Or there was the temple of Asclepius. បាទហើយដូចជាឧទាហរណ៍មួយទៀតមានព្រះវិហារមួយទៀតដាក់ជាព្រះវិហារសម្រាប់ថ្វាយព្រះអីឈ្មោះអីAsclepius បាទឈ្មោះព្រះ God of healing. បាទដែលជាព្រះនៃការប្រោសឲ្យជា So if you had a problem with your health, you could go to this temple. អញ្ចឹងសម្រាប់ព្រះវិហារហ្នឹងគេធ្វើឡើងដើម្បីឲ្យអស់អ្នកណាដែលមានបញ្ហាសុខភាពឈឺអីហ្នឹងឲ្យទៅបន់ទៅវិហារព្រះហ្នឹងទៅ Maybe you have a lot of skin problems on your arm. ដូចជាអ្នកខ្លះមានគេហៅថាបញ្ហាបញ្ហារោគស្បែកនៅលើដៃអីចឹងទៅ So you could go to the market and buy what looked like an arm made of wood or stone. It looks like your arm.
អ្នកដែលមានជំងឺសើស្បែកទៅលើដៃគឺសូមទៅផ្សារទិញដៃសបនិមិត្តមួយមកអាចថាឈើឬក៏អីក៏ដោយតែជាដៃវាដូចតំណាងឲ្យដៃយើងមែនតើហ្នឹង And then you go to the temple and you give that to the priest. ហើយយកដៃដែលបានទិញមកហ្នឹងទៅព្រះវិហារនេះទៅហើយប្រគល់ជូនទៅសង្ឃនៅក្នុងវិហារហ្នឹង And they pray for you to this God to heal you. ហើយគេសង្ឃដែលនៅវិហារហ្នឹងគេនឹងបន់ឬក៏អធិស្ឋានឲ្យដើម្បីឲ្យព្រះដែលនៅវិហារហ្នឹងជាបាដៃដែលរកនៅលើដៃរបស់យើង Maybe you make a little offering. ហើយដល់ពេលនោះយើងអាចថ្វាយជាដង្វាយមួយចំនួនទៅកាន់វិហារហ្នឹង Sometimes you could sleep for the night there and have a dream about the God coming to heal you. ហើយក៏មានពេលខ្លះអ្នកជំងឺខ្លះគាត់ទៅវិហារហ្នឹងអាចចំណាយពេលគេងមួយយប់នៅទីនោះហើយក៏អាចយប់ហ្នឹងអាចដេកប្រសពឃើញថាព្រះហ្នឹងចុះមកដើម្បីប្រោសព្យាបាលដៃជំងឺហ្នឹងទៅ Or on the other side of town, there's a temple for 2 goddesses. ហើយមួយទៀតនៅខាងក្រៅទីក្រុងមានព្រះវិហារសម្រាប់ព្រះនាងពីរអង្គទៀត These goddesses were called Demeter and Kore. បាទហើយព្រះនាងពីរអង្គនេះមានឈ្មោះសិតតែឈ្មោះដែលខ្ញុំប្របាក់ហៅទៅឈ្មោះពីរហ្នឹងបាទហើយនឹងកូរ៉េបាទជាឈ្មោះរបស់ព្រះនាងស្រីហ្នឹង And one of the things you could do at this temple was buy a curse against your enemy. ហើយព្រះវិហាររបស់ព្រះនាងទាំងពីរហ្នឹងគឺពិសេសគឺយើងអាចទៅទិញបណ្ដាសាមានន័យថាយើងទៅទិញបណ្ដាសាពីព្រះហ្នឹងដើម្បីយកទៅដាក់លើសត្រូវរបស់ផងយើង So any kind of temple, any kind of worship that you want, it was all available there. អញ្ចឹងមានន័យថាអ្វីដែលយើងចង់បានតាក់ទងនឹងរបៀបរកព្រះផ្សេងៗហ្នឹងគឺនៅក្នុងទីក្រុងករិនថូសហ្នឹងគឺមានឲ្យយើងរកសេវាបានហ្មង But even when you went to the meat market in the center of the city, ហើយសូម្បីតែពេលខ្លះយើងទៅផ្សារសាច់មានថាទៅផ្សារដែលគេលក់សាច់ផ្សេងៗនៅក្នុងបណ្ដាក្រុងនោះ all of that food had already been offered to one of these gods. បានហើយសាច់ដែលគេដាក់លក់នៅក្នុងទីផ្សារសាច់ហ្នឹងឯងគឺជាទូទៅគឺគេយកចេញមកពីសំណែនដែលគេបានថ្វាយទៅព្រះផ្សេងៗតាមវិធីហ្នឹងគេសែនហើយគេយកមកលក់នៅទីផ្សារហ្នឹង So do you see, it's a big problem everywhere you turn. អញ្ចឹងនៅក្នុងទីក្រុងនោះមានថាយើងងាកឆ្វេងជួបបញ្ហាឆ្វេងងាកស្ដាំជួបបញ្ហាស្ដាំគ្រប់ណាងាកទៅស្ទើរតែបញ្ហាទាំងអស់ Can I go into the temple, any of the temples? អញ្ចឹងយើងចាប់ដើមសួរថាតើទៅបានអត់ខ្ញុំគួរទៅវិហារបានទេបាទវិហារដែលនិយាយពីព្រះផ្សេងៗមិញហ្នឹងឬក៏គួរយ៉ាងម៉េច Can I eat the meat? ហើយសួរទៀតថាតើអាសាច់ដែលខ្ញុំបាននេះខ្ញុំអាចញ៉ាំបានអត់ទេ Can I go to a ceremony for a wedding or a funeral with my family where there's going to be false worship and meat offered to these idols? តើខ្ញុំគួរតែទៅចូលរួមនៅក្នុងកម្មវិធីបុណ្យសពឬក៏ពិធីអីផ្សេងៗជប់លៀងឬក៏អាពាហ៍ពិពាហ៍អីផ្សេងៗដែលមានការថ្វាយបង្គំឬក៏មានអីមួយដែលជាតាក់ទងនឹងរឿងព្រះផ្សេងៗនឹងបានដែរឬក៏យ៉ាងម៉េច So what's Paul's answer? អញ្ចឹងសួរថាតើលោកសាវកប៉ុលគាត់បានឆ្លើយទៅកាន់សំណួរទាំងអស់នោះដោយរបៀបម៉េច He says it depends. គាត់ឆ្លើយថាគឺអាស្រ័យទៅតាមអាស្រ័យយ៉ាងម៉េច You need wisdom. បាទយើងត្រូវការប្រាជ្ញា But you also have to think about others around you. យើងត្រូវគិតអំពីមនុស្សដែលនៅជុំវិញខ្លួនអ្នក So you might have good, true theological knowledge that these gods and goddesses do not exist. យើងអាចមានទេវវិជ្ជាឬក៏ទេវសាស្ត្រដែលត្រឹមត្រូវយើងអាចដឹងថាដឹងល្អថាអូខេរូបព្រះទាំងអស់ហ្នឹងមិនមែនជាព្រះដែលពិតត្រឹមត្រូវទេយើងដឹង Sure, there are demons and spiritual beings, but there's only one true God. យើងដឹងទៀតថាមានវិញ្ញាណអារក្សមានវិញ្ញាណអាក្រក់ជាច្រើននៅជុំវិញបណ្ដាយើងជឿពិតហើយត្រូវហើយថាមានព្រះពិតតែមួយអង្គគត់ You know that this meat is something that God provides for you, and so you can eat it because it doesn't make a difference that it was offered to a god or goddess. យើងអាចដឹងបានទៀតថាដោយសារយើងជឿថាព្រះពិតមានតែមួយហើយព្រះអង្គជាអ្នកប្រទានពរឲ្យយើងមានសាច់ក្នុងការដែលហូបអញ្ចឹងទោះបីជាសាច់ហ្នឹងយកមកពីណាក៏ដោយគឺយើងអាចហូបបានដោយសារអីព្រះជាអ្នកឲ្យមកយើង But in chapter 8 and chapter 10, he says you have to have wisdom, even though we have this true knowledge. ប៉ុន្តែនៅក្នុងជំពូក8ឬក្នុងជំពូក10គាត់បានប្រាប់ថាទោះបីជាយើងមានសិទ្ធិឬក៏យើងដឹងថាអាហ្នឹងអត់អីក៏ដោយយើងញ៉ាំបានក៏ដោយយើងត្រូវតែមានឲ្យមានប្រាជ្ញាដែរ You have to ask yourself some questions. បាទគឺជាប្រាជ្ញាសួរខ្លួនឯងនៅសំណួរមួយចំនួន What about my Christian brother or sister who
maybe doesn't understand this in the way I do. សំណួរដែលយើងត្រូវសួរខ្លួនឯងជាមុននោះគឺសួរថាចុះបើយើងមានបងប្អូនដែលជឿព្រះអង្គដែលគាត់អត់យល់ឬក៏គាត់ខ្សោយជាងយើងគាត់អត់ដឹងថាម៉េចបានយើងធ្វើអញ្ចឹងគាត់អត់ទាន់មានការយល់ដឹង Maybe they'll be tempted to go back to false worship, or maybe they'll be offended. ហើយដោយសារគាត់ឃើញយើងធ្វើដែលគាត់អត់យល់គាត់អាចទៅជាទទួលស្ដីល្បួងទៅត្រឡប់ទៅជីវិតចាស់របស់គាត់វិញឬក៏អាចទៅជាលក្ខណៈមួយគេហៅថាយល់ច្រឡំឬក៏របៀបចិត្តដោយសារការដែលយើងធ្វើ Chapter 10, he says you also have to think about your non-Christian, unbelieving neighbor. ហើយនៅក្នុងជំពូក10ក៏ប្រាប់យើងថាយើងត្រូវតែគិតអំពីមិត្តភក្តិដែលនៅជុំវិញយើងដែលគាត់អត់ទាន់ជឿព្រះអង្គដែរ What will they think if you participate? តើអ្នកដែលអត់ជឿព្រះអង្គមិត្តភក្តិយើងនៅជុំវិញយើងហ្នឹងគេនឹងគិតយ៉ាងម៉េចបើសិនជាគេឃើញយើងចូលរួមពិធីឬក៏ហូបអីហ្នឹងឯង But it's very interesting. He doesn't say this is the answer for every situation. ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺលោកសាវកពលគាត់អត់បាននិយាយឲ្យចំថានេះជាចម្លើយគុំរឿងទាំងអស់នេះជាចម្លើយតែម្ដងត្រង់តែម្ដងទេ He says whatever you do, eat or drink, do it for the glory of God. ដោយទៅវិញគាត់និយាយរបៀបដូចជាដូចថាអ្វីក៏ដោយដែលយើងធ្វើមិនថារឿងផឹកឬក៏រឿងស៊ីសូមឲ្យធ្វើគ្រប់ការទាំងអស់សម្រាប់ជាស្រីល្អដល់ព្រះ Try not to offend the Jews or the Greeks or the Christians. Try to do what will glorify God in that បាទ situation. សូមព្យាយាមកុំធ្វើឲ្យអ្នកសាសយូដារបៀបចិត្តកុំធ្វើឲ្យពួកសាសក្រីរបៀបចិត្តកុំធ្វើឲ្យអ្នកនេះក្រុមនេះរបៀបចិត្តប៉ុន្តែគ្រប់អ្វីទាំងអស់ដែលយើងធ្វើសូមធ្វើវាដើម្បីជាស្រីល្អដល់ព្រះវិញ But be willing to give up your rights and your freedom for the sake of others around you. បានសេចក្តីថាអ្នកត្រូវតែមានបំណងចិត្តឆន្ទៈក្នុងការដែលពេលខ្លះសូម្បីតែសិទ្ធិដែលយើងមានហ្នឹងយើងត្រូវតែបោះបង់ចោលដែរដើម្បីអីយើងធ្វើវាដើម្បីយល់ដល់អ្នកដែលនៅជុំវិញយើងដែលជាប្រយោជន៍អីមិនល្អនោះ So how does that affect Cambodian culture? អញ្ចឹងសេចក្តីដែលគាត់បង្រៀននេះមានថាអ្វីដែលពលគាត់ធ្វើនេះគោលការណ៍នេះតើវាបាក់គាត់ឬក៏វាមានឥទ្ធិពលយ៉ាងណាទៅនឹងបរិបទស្រុកខ្មែរយើងវប្បធម៌ខ្មែរយើង He talks even in chapter 10 about there's our conscience and our sense of Christian freedom and wisdom in these situations, but there's also we need to think about the conscience of our neighbor, even our unbelieving neighbor, which is, I think, really interesting in chapter 10, verse 28. បាទដូចជានៅក្នុងជំពូក10ខ20 28ដល់28ហ្នឹងគឺគាត់លើកឡើងដែរអំពីសិទ្ធិដែលយើងពេលខ្លះយើងត្រូវលះបង់សិទ្ធិរបស់យើងមិនថាសិទ្ធិរបស់យើងទេសូម្បីតែសិទ្ធិរបស់អ្នកជិតខាងយើងអ្នកដែលយើងស្គាល់អីហ្នឹងក៏យើងត្រូវគិតដែរហើយជាមួយគ្នាក៏យើងមានផ្នែកមួយទៀតគេហៅថាមនសិការដែលយើងត្រូវស្គាល់ត្រូវច្បាស់ខ្លួនឯងថាមនសិការយើងប្រាប់យើងយ៉ាងម៉េច You can see he's working there with the theological truth and principle in verse 26. បាននៅក្នុងខទី26នៃជំពូក10ដែលគាត់និយាយអំពីហេតុផលផ្នែកទេវសាស្ត្រដែរដែលឲ្យយើងមើលនៅខ26 He quotes from Psalm 24:1 and says, "For the earth is the Lord's and the fullness thereof." បាទគាត់បានដកស្រង់ចេញពីទំនុកដំកើងជំពូក24ខ1ដែលក្នុងខ26នេះនិយាយថាត្បិតផែនដីនិងរបស់ទាំងអស់នៅផែនដីសុទ្ធតែជារបស់ផងព្រះម្ចាស់ And then maybe let me read from verse 27 to verse 30. If one of the unbelievers invites you to dinner and you are disposed to go, eat whatever is set before you without raising any question on the ground of conscience. But if someone says to you, "This has been offered in sacrifice," then do not eat it, for the sake of the one who informed you, and for the sake of conscience. I do not mean your conscience, but his. For why should my liberty be determined by someone else's conscience? If I partake with thankfulness, why am I denounced because of that for which I give thanks? You see, he's trying to think in terms of theological wisdom and scriptural principles. Sorry, I'll read. បាទខ្ញុំអានខ27ដល់30តែបើអ្នកណាដែលមិនជឿគេអញ្ជើញអ្នកទៅពិសាហើយអ្នកចង់ទៅដែរនោះត្រូវបរិភោគគ្រប់មុខដែលដាក់នៅមុខអ្នកចុះឥតចាំសួរអ្វីឡើយដោយយល់ដល់បញ្ញាចិត្តប៉ុន្តែបើអ្នកណាប្រាប់អ្នកថាមុខនេះជាដង្វាយថ្វាយដល់រូបព្រះហើយនោះកុំឲ្យបរិភោគឡើយដោយយល់ដល់អ្នកដែលប្រាប់នោះនិងបញ្ញាចិត្តផងដែលខ្ញុំថាបញ្ញាចិត្តនេះនោះមិនមែនបញ្ញាចិត្តរបស់អ្នកទេគឺរបស់គេវិញត្បិតហេតុអ្វីបានជាសេរីភាពរបស់ខ្ញុំត្រូវបញ្ញាចិត្តរបស់គេជំនួសជម្រះ
បើខ្ញុំទទួលទានដោយអរព្រះគុណនោះតើហេតុអ្វីបានជាគេប្រកាន់ទោសខ្ញុំដោយព្រោះរបស់ដែលខ្ញុំបានអរព្រះគុណរួចហើយនោះអញ្ចឹងកន្លែងនេះគឺលោកប៉ូលគាត់ព្យាយាមលើកឡើងអំពីគេហៅថាទេវសាស្ត្រនៃសេចក្តីពិតដែលយើងដឹងប្រាជ្ញាដែលយើងទទួលបានហើយជាមួយគ្នាក៏តាក់ទងជាមួយនឹងបញ្ញាចិត្តដែលយើងមិនយើងថារសិកានោះគឺវាពីប្រភេទថាបញ្ញាចិត្ត So it's difficult and it calls for wisdom, doesn't it? បាទអញ្ចឹងនិយាយមកគឺលំបាកអត់ស្រួលទេហើយអញ្ចឹងហើយបានជាយើងត្រូវសូមប្រាជ្ញាឲ្យព្រះអង្គជួយយើង There's some things that are revealed really clearly, and there are other things where we need the mind of Christ to give us wisdom and to be thinking about others and loving them. មានកន្លែងខ្លះគឺច្បាស់ហ្មងយើងមើលទៅដឹងមកគួរធ្វើម៉េចគឺដឹងច្បាស់ប៉ុន្តែក៏មានកន្លែងខ្លះទៀតគឺអត់ទាន់ឲ្យយើងដឹងថាយ៉ាងម៉េចទេអញ្ចឹងបានជាយើងត្រូវការសូមឲ្យមានគំនិតរបស់ព្រះគ្រីស្ទប្រាជ្ញារបស់ព្រះអង្គក្នុងការដែលជួយយើងនៅក្នុងអាស្ថានភាពដែលយើងជួបជាក់ស្ដែងផ្សេងៗរឿងរ៉ាវដ៏ច្រើនដែលយើងត្រូវប្រឈមនឹងឯង Should we jump to chapter 12? បាទយើងទៅដល់ចំពោះទី12 So we'll look at beginning at 12:12. បាទចំពោះ12ខ12 So yesterday we talked a lot about the church is a temple building project. បាទកាលពីម្សិលមិញយើងបាននិយាយជាមួយគ្នាថាពួកជំនុំគឺប្រៀបដូចទៅនឹងគម្រោងសាងសង់មួយ And believers are temples as well. ហើយយើងដែលជាអ្នកជឿក៏ជាព្រះវិហារដែរ So building is a big way of thinking in the beginning of the letter. ហើយចាប់ដើមតាំងពីចំពោះដំបូងនៃសម្បត្តិនេះគឺការសាងសង់នឹងឯងគឺជាហៅថារូបភាពមួយដ៏ធំ The church is a building that's supposed to be growing for God's glory. ដែលពួកជំនុំគឺជាសំណង់ឬក៏ជាការសាងសង់ដែលគួរតែរីកចម្រើនឡើងសម្រាប់ជាសេរីល្អរបស់ព្រះ And Paul comes back to that idea of building up in chapter 14. ហើយតកតងនឹងគំនិតនៃការប្រដូចទៅនឹងការសាងសង់ឯងលោកអុលគាត់នឹងលើកឡើងម្ដងទៀតនៅក្នុងជំពូកទី14 But in between he brings up another big way of thinking about the church here in chapter 12. ប៉ុន្តែនៅក្នុងចន្លោះនេះមានដល់ជំពូក12នេះគឺលោកអុលគាត់យកការប្រៀបប្រដូចមួយទៀតយកមកនិយាយអំពីពួកជំនុំ The church is not only a building, it's also a body. បាទពួកជំនុំមិនត្រឹមតែជាសំណង់ប៉ុណ្ណោះទេប៉ុន្តែវាជារូបកាយមួយជា body រូបកាយ So let me just read the beginning of that section, verses 12 and 13. បាទយើងអាន12ខ12និងខ13 For just as the body is one and has many members, and all the members of the body, though many, are one body, so it is with Christ. For in one spirit we were all baptized into one body, Jews or Greeks, slaves or free, and all were made to drink of one spirit. បាទខ12ត្បិតដូចជារូបកាយមានរូបកាយមួយមានអវយវៈជាច្រើនតែអវយវៈទាំងនោះទោះមានច្រើនក៏ពិតគង់តែរួមគ្នាមកជារូបតែមួយទេនោះព្រះគ្រីស្ទក៏ដូចនោះដែរត្បិតយើងទាំងអស់គ្នាទោះបើជាសាសយូដាឬសាសក្រិចបើបម្រើឬជាអ្នកជាក្តីយើងបានទទួលបុណ្យជ្រមុជចូលក្នុងរូបកាយតែមួយដោយសារព្រះវិញ្ញាណតែមួយហើយគ្រប់គ្នាក៏បានត្រូវផឹកពីព្រះវិញ្ញាណតែមួយដែរ So before, Paul was talking about pastors are fellow workers. បាទពីមុនលោកប៉ូលគាត់បានប្រាប់ថាគ្រូបង្រៀនគឺជាអ្នកធ្វើការរួមជាមួយគ្នា So there should be cooperation and collaboration in our ministry. អញ្ចឹងនៅក្នុងកិច្ចការងារបម្រើព្រះរបស់ពួកយើងគឺត្រូវតែមានការសហការគ្នាផ្សេងៗនៅក្នុងការរួមគ្នាជាដៃគូជាមួយគ្នានឹងឯង But here he's talking about all the members of the church. ដល់ពេលដល់កន្លែងនេះគឺគាត់និយាយអំពីសមាជិកផ្សេងៗនៅក្នុងពួកជំនុំ And he tells us we have to think about ourselves as members of the same body. បាទយើងត្រូវគិតខ្លួនឯងថាយើងគឺជាអវយវៈដែលជាគេហៅថាសមាជិកហ្នឹងនៅក្នុងរូបកាយតែមួយនោះ We're used to hearing this because we've read our Bibles, but what kind of body is he talking about? បាទយើងការពិតយើងអានពីយើងធ្លាប់ឮហើយពាក្យថារូបកាយឬក៏អវយវៈហ្នឹងប៉ុន្តែសួរថាតើរូបកាយនៅកន្លែងនេះលោកប៉ូលដែលគាត់ប្រើពាក្យអវយរូបកាយនេះគឺចង់សំដៅលើអ្វី It's a political metaphor for a group in the ancient world. បាទនៅក្នុងសម័យបុរាណនៅពេលដែលគេប្រើពាក្យថារូបកាយឬក៏ body ហ្នឹងគឺប្រៀបប្រដូចទៅក្នុងន័យមួយគឺហៅថាក្រុមនយោបាយ
ដែលគេមករួមគ្នាជាក្រុមមួយ In fact, it goes all the way back to one of the Greek storytellers, Aesop's fables. បាទមានអ្នកទស្សនវិជ្ជាមួយទៀតហើយដែលឈ្មោះអីគេ Aesop's fables. បាទ Aesop fable ហ្នឹងគឺរឿងរបស់គាត់ដែលជាគេហៅថាទស្សនវិទូក្រិចដែលពីសម័យបុរាណគាត់បាននិយាយអំពីចំណុចហ្នឹង And he talks about different members of the body working against each other, the stomach against the other parts of the body. បាទតាក់ទងជាមួយនឹងសេចក្តីដែលគេបង្រៀនអំពីគេហៅថារូបកាយផ្នែកផ្សេងៗនៃរូបកាយហ្នឹងគឺតោះប្រឆាំងគ្នាអត់ចោះសម្រងជាមួយគ្នា And then by the time Paul's writing to Corinth, lots of politicians are using this metaphor. ហើយនៅក្នុងសម័យពេលដែលប៉ូលគាត់សរសេរទៅកាន់ពួកជំនុំឬក៏ពួកអ្នកនៅទីក្រុងកូរិនថូសនេះគឺមានក្រុមផ្សេងៗដែលជាក្រុមនិយាយប្រឆាំងគ្នាដែលជាពួកអ្នកនយោបាយហ្នឹងគឺគេយកអស់ហ្នឹងឯងមកប្រើ The city is like a group of members that make up one body. ហើយគេចង់បង្កប់នៅអត្ថន័យថាទីក្រុងទាំងមូលគឺជាដូចជារូបកាយមួយរួមជាមួយគ្នាអញ្ចឹង But Paul changes something about the way that body metaphor is used in the rest of the culture. បាទដល់ពេលកន្លែងនេះលោកប៉ុលគាត់រៀងផ្លាស់ប្ដូរបន្តិចគាត់ប្រើថាយកអាគំនិតនៃការរូបកាយហ្នឹងយកមកពន្យល់បន្តិចតាក់ទងនៅក្នុងវប្បធម៌សម័យនោះ In most of the ways the politicians use it, there's one part of the body that rules the other parts. បាទដោយសារអីដោយសារខុសគ្នានៅក្នុងខាងពួកអ្នកនយោបាយគឺគេនិយាយអំពីរូបកាយប៉ុន្តែនៅក្នុងន័យរូបកាយមួយមានអំណាចជាងមានថាទៅគ្រប់គ្រងលើរូបកាយឬក៏ក្រុមផ្សេងៗដទៃទៀត Sometimes it's the head, sometimes it's the stomach that rules the rest of the body. បាទពេលខ្លះគេនិយាយថាក្បាលឬក៏ជាក្រពះដែលជាអ្នកគេហៅថាមេលើរូបកាយទាំងមូល But certain parts of the body have a higher status and more glory and more influence. ហើយគេបង្រៀនថាផ្នែកខ្លះនៅក្នុងរូបកាយរបស់យើងគឺគេហៅថាមានកិត្តិយសគួរទទួលបាននៅសេរីល្អជាងរូបកាយឬក៏ផ្នែកផ្សេងៗទៀតនៅក្នុងរូបកាយ But is that the way that Paul uses it here? តើនៅកន្លែងនេះលោកប៉ុលគាត់និយាយបែបយ៉ាងដូចនោះដែរតាមគេនៅពេលនោះដែរឬក៏យ៉ាងម៉េច He changes it. គឺគាត់ផ្លាស់ប្ដូរគាត់អត់និយាយតាមគេទេ In fact, he flips it upside down. បាទដល់ពេលនិយាយឲ្យពិតទៅគឺគាត់ជ្រះមកវិញមានថាដូចជាគាត់ក្លាប់មកវិញ For example, he says in verse 23, and on those parts of the body that we think less honorable, we bestow the greater honor, and our unpresentable parts are treated with greater modesty. បាទនៅក្នុងខ23គាត់និយាយខុសពីគេវិញគាត់ថាហើយអវយវៈណាក្នុងរូបកាយដែលយើងស្មានថាមិនគួររាប់អានប៉ុន្មាននោះយើងបានរាប់អានលើសទៅទៀតឯអវយវៈណារបស់យើងដែលមិនល្អមើលនោះបានល្អមើលកាន់តែខ្លាំងឡើងទៅទៀត He goes on to say, God brings just the right people that he wants to be into the church. បាទអញ្ចឹងកន្លែងនេះគឺអ្វីដែលគាត់ចង់មានន័យគាត់ចង់មានន័យថាព្រះទ្រង់បាននាំមនុស្សដែលចូលទៅក្នុងពួកជំនុំព្រះអង្គគឺជាប្រភេទមនុស្សដែលព្រះអង្គចង់ឲ្យមាន And God makes those who have less honor in society to have great honor in the church. អញ្ចឹងអស់អ្នកដែលអត់មានកិត្តិយសនៅក្នុងសង្គមនៅក្នុងលោកីគឺព្រះយកគេមកចូលក្នុងពួកជំនុំដើម្បីឲ្យគេមានកិត្តិយស So there can't be any division or quarrels in the body among the body. ដើម្បីកុំឲ្យមួយឬក៏អវយវៈផ្នែកមួយនៃរូបកាយហ្នឹងកុំឲ្យឆ្លោះគ្នាកុំឲ្យបែកបាក់គ្នាកុំឲ្យមើលងាយគ្នានឹងឯង But instead they're supposed to be care for one another. ប៉ុន្តែផ្ទុយទៅវិញចូលមកក្នុងពួកជំនុំគឺម្នាក់ត្រូវយកចិត្តទុកដាក់មើលថែគ្នាទៅវិញទៅមក Suffering together, rejoicing together. រងទុក្ខលំបាកជាមួយគ្នាហើយរីករាយអំណរសប្បាយជាមួយគ្នាដែរ So once again he takes a really familiar picture from the culture, but he adapts it. អញ្ចឹងកន្លែងនេះយើងឃើញថាលោកប៉ុលគាត់យកអ្វីមួយដែលវប្បធម៌គេដឹងឮដែលគេធ្លាប់ឮធ្លាប់ដឹងគាត់យកមកនិយាយប៉ុន្តែគាត់ផ្លាស់ប្ដូរអត្ថន័យឬក៏គាត់គេហៅថាប្រើពាក្យមួយថាប្រើវាឲ្យត្រូវតាមអ្វីដែលព្រះអង្គចង់ឲ្យគាត់និយាយវិញ He says to the Corinthian Christians, what you do affects others in the church. បាទហើយគាត់អាចនិយាយអំពីថាឧទាហរណ៍ថាអ្វីដែលអ្នកធ្វើក្នុងនាមជាគ្រីស្ទាននៅក្នុងពួកជំនុំវាអាចមានឥទ្ធិពលដល់អ្នកដទៃទៀតក្នុងពួកជំនុំដែរ And what other Christians are experiencing in the church affects you. ហើយអ្វីផ្សេងៗទៀតដែលពួកជំនុំដទៃទៀតរួមគ្នាគេធ្វើទង្វើហ្នឹងក៏អាចមានឥទ្ធិពលជះមកលើប៉ះពាល់ដល់យើងជាបុគ្គលម្នាក់ឯងដូចគ្នាដែរ And I think for both those in Corinth and in a lot of American churches, this
pushes against our individualism. បាទអញ្ចឹងអ្វីដែលកើតឡើងនៅក្នុងសម័យកាលពួកកូរិនតូសក៏ដូចជាឥឡូវនេះនៅសហរដ្ឋអាមេរិកគឺអ្វីដែលជាទង្វើល្អនៅក្នុងពួកជំនុំគឺវាប្រឆាំងជាមួយនឹងអាផ្នត់គំនិតឯកជននិយមហៅថា individualism នោះមានថាយើងឯកជនធ្វើអីគិតតែពីរឿងឯកជនរបស់ខ្លួនឯង It's actually really challenging to think that I am part of this group because Christ has joined us together. ប៉ុន្តែផ្ទុយទៅវិញប្រឆាំងជាមួយនឹងឯកជនភាពនិយមផ្ទាល់ខ្លួននឹងពេកហ្នឹងឯងគឺចង់ប្រាប់យើងថាដោយសារព្រះយេស៊ូវគ្រីស្ទទ្រង់បានធ្វើទ្រង់បាននាំយើងចូលក្នុងពួកជំនុំអញ្ចឹងយើងគឺជាផ្នែកមួយនៃរួមនៃភាពរួម I don't just take care of myself, I have to be looking out for the good of others around me. ប្រឆាំងជាមួយឯកជនភាពនិយមហ្នឹងមានថាយើងលែងគិតតែពីខ្លួនឯងទៀតហើយយើងចាប់ផ្ដើមរៀបចេះគិតអំពីអ្នកដទៃដែលនៅក្នុងរួមពួកជំនុំរួមជាមួយយើងដែរ How is it in Cambodian culture? Is there the same kind of individualism? Is this more natural to think of yourselves as a group with many members? How does that work for Cambodian culture and Cambodian churches? បាទចុះឥឡូវដល់ការដែលយើងត្រូវគិតពីបរិបទសពខ្មែរយើងវិញទៀតហើយបាទតើពួកជំនុំយើងតើវប្បធម៌សពថ្ងៃនេះតើម្នាក់ចាប់ផ្ដើមមិនដែរអាកម្រិតឯកជននិយមហ្នឹងតើយើងចាប់ផ្ដើមឃើញកើតឡើងទេឬក៏យ៉ាងម៉េចដែរអំពីគេហៅថាតំណែងតំណងការចូលរួមក្នុងពួកជំនុំតើសមាជិកយើងពីច្រើនគាត់វិវត្តទៅកាន់ឯកជននិយមនឹងខ្លាំងទៅជាងមុនឬក៏សហគមន៍ចូលរួមជាមួយគ្នាល្អ Actually, it's really fascinating as well to see what Paul does with this from chapter 12 on through chapter 14. បាទអញ្ចឹងហើយគឺជាការមួយដែលគួរឲ្យចាប់អារម្មណ៍មែនទែនដែលលោកប៉ុលគាត់និយាយនេះចាប់ដើមពីជំពូក12រហូតដល់ជំពូកទី14 Because although he's insisting that they have to understand they're united in one body, ព្រោះថាទោះបីជាគាត់ព្យាយាមបញ្យល់ប្រាប់គេថាពួកគេគឺរួមគ្នាតែមួយនៅក្នុងរូបកាយតែមួយក៏ដោយ he also focuses on the diversity of individuals and gifts. ជាមួយគ្នាគាត់ក៏នៅតែលើកឡើងដែរថាទោះបីយើងរួមគ្នាតែមួយបែបប៉ុន្តែអាលក្ខណៈជាខុសៗគ្នាមិនហៅថាជាអំណោយទានឬក៏ជាលក្ខណៈម្យ៉ាងម្នាក់របស់គេហ្នឹងក៏វានៅតែមានដែរ So all Christians are members of the body of Christ. អញ្ចឹងរបស់មានន័យថាគ្រប់ទាំងអ្នកជឿគឺជាសមាជិករូបកាយឬជាអវយវៈនៃរូបកាយព្រះគ្រីស្ទ And their lives should be connected by mutual love and service. តែជីវិតគេម្នាក់ៗត្រូវតែមានទំនាក់ទំនងគ្នានៅក្នុងសេចក្តីស្រឡាញ់ហើយនឹងការបម្រើដល់គ្នា And in many ways, in the church especially, those who have the least honor in culture should have the most honor in church. ហើយអ្វីដែលនៅក្នុងពួកជំនុំជាពិសេសអស់អ្នកដែលគាត់នៅខាងក្រៅក្នុងសង្គមលោកីដែលអត់សូវមានតម្លៃដែលគេអត់ដល់តម្លៃគួរតែគាត់ត្រូវបានទទួលនៅតម្លៃនៅក្នុងពួកជំនុំ Those who are viewed with shame in the world should be honored in the church. អស់អ្នកដែលត្រូវបានគេមើលងាយនៅខាងក្រៅនៅក្នុងលោកីគួរតែនៅក្នុងពួកជំនុំគាត់ត្រូវបានយើងលើកគាត់វិញគាត់ថាយើងត្រូវបានផ្ដល់កិត្តិយសដល់គាត់វិញ And then they have to understand that every single member has a role and has a gift. ហើយទោះបីជាយ៉ាងចឹងក៏ដោយគឺត្រូវដឹងដែរថាម្នាក់ដែលជាអវយវៈនីមួយៗហ្នឹងគឺមានតួនាទីមាននៅអំណោយទានមួយដែលត្រូវរួមចំណែក So it's by the Holy Spirit, it's Paul's answer to the question of unity and diversity. បាទនៅក្នុងនេះដោយអំណាចនៃអំណោយទាននៃព្រះវិញ្ញាណបរិសុទ្ធគឺលោកប៉ុលគាត់បានលើកឡើងដែរអំពីគេហៅថាការរួមគ្នាប៉ុន្តែជាមួយគ្នានៅក្នុងភាពផ្សេងពីគ្នាដែរ It's being an individual in the church without being individualistic about it. បាទមានថាយើងនៅតែជាយើងបុគ្គលនឹងហើយត្រូវហើយប៉ុន្តែមិនមែនឲ្យយើងគិតតែពីខ្លួនឯងជាបុគ្គលនិយមទេហើយហ្នឹងប្រយ័ត្នដែរ But he says we need every individual to serve with their gifts. ហើយគាត់បានបង្រៀនប្រាប់ថាគ្រប់គ្នាដែលមានអំណោយទាននឹងឯងគួរតែចូលរួមជាលក្ខណៈហៅថាបុគ្គលយើងដែលមានអំណោយទានបុគ្គលហ្នឹងចូលរួមបម្រើ And these are gifts of course that the Spirit has given to each believer. បាទគឺជាអំណោយទានដែលព្រះវិញ្ញាណបានឲ្យមកម្នាក់រៀងៗខ្លួន So they don't get the glory just like the pastors don't get the glory. បាទទោះបីយ៉ាងម៉េចក៏ដោយគឺមិនមែនឲ្យមកហើយយើងធ្វើទៅយើងបានសេរីល្អមកខ្លួនយើងទេដូចជាគ្រូបង្រៀនដែរគឺអត់បានសេរីល្អមកខ្លួនយើងដែរ But the way they glorify God is by using their gifts for the good of others in the church. ប៉ុន្តែផ្ទុយទៅវិញគឺយើងធ្វើវាដោយអំណោយទានដែលព្រះឲ្យមកយើងហ្នឹងដើម្បីជាសេរីល្អដល់ព្រះហើយដើម្បីបម្រើគ្នានៅក្នុងពួកជំនុំ
And so that makes the question of what are the gifts very important. បាទដល់ពេលនិយាយដល់ចំណុចហ្នឹងចាប់ដើមសួរទៀតថាអញ្ចឹងអំណោយទានដែលព្រះឲ្យមកដើម្បីពួកជំនុំហ្នឹងមានអីខ្លះ And not everybody possesses the same gift. ហើយក៏មិនមែនគ្រប់គ្នាសុទ្ធតែមានអំណោយទានដូចគ្នាដែរ But what's the one that Paul says everybody should pursue? អញ្ចឹងសំណួរមួយទៀតសួរថាតើអំណោយទានអីឬក៏អ្វីមួយដែលគេហៅថាគ្រប់គ្នាអំណោយទានខ្ញុំសរុបមកវិញថាគ្រប់គ្នាមិនមែនមានអំណោយទានដូចគ្នាទេប៉ុន្តែមានការមួយដែលពោលថាឲ្យគ្រប់គ្នាព្យាយាមសម្បត្តិឲ្យបាន It's not leadership. មិនមែនជាតួនាទីជាអ្នកដឹកនាំ It's not tongues, which is probably languages. មិនមែនជាអំណោយទានឬក៏ការនិយាយជាភាសាដទៃឬក៏អាចនិយាយមកថាជាភាសាបរទេសឬក៏អីចឹងទៅ It's not healing. មិនមែនអំណោយទាននៃការប្រោសជំងឺ It's not even prophecy or preaching, although that's very important too. ហើយក៏មិនមែនអំណោយទាននៃការអធិប្បាយដែរទោះបីជាការអធិប្បាយសំខាន់ក៏ដោយ It's actually the gift of love. ប៉ុន្តែនិយាយតាមពិតទៅគឺអំណោយទាននៃសេចក្តីស្រឡាញ់ Or maybe another way to put it is it's using whatever gift you do have with love. ឬក៏និយាយម្យ៉ាងទៀតស្រួលមកគឺមានន័យថាមិនថាយើងមានអំណោយទានអីទេសូមធ្វើវាសូមប្រើវាដោយមានសេចក្តីស្រឡាញ់ And so remember in chapter 8 verse 1 he said knowledge puffs up but love builds up. ហើយដល់ពេលកន្លែងហ្នឹងក៏នឹកឃើញក្នុងចំពុក8ខ1ដែលគាត់និយាយថាចំណេះដឹងធ្វើឲ្យប៉ោងឡើងប៉ុន្តែសេចក្តីស្រឡាញ់ស្អាងឡើងវិញ And then after chapter 13 where he praises this kind of love. ហើយនៅពេលដល់ចំពុក13គាត់ក៏បាននិយាយសរសើរអំពីសេចក្តីស្រឡាញ់មួយបែបនេះ He says in chapter 14 verse 1 pursue love. បានដល់ពេលហើយដល់ចំពុក14ខ1គាត់និយាយថាចូលដេញតាមសេចក្តីស្រឡាញ់ចុះ So love and mutual service frames the issue of how do we use our gifts for one another. បាទអញ្ចឹងការដែលយើងស្រឡាញ់ហើយបម្រើគ្នាទៅវិញទៅមកឯងវាคล้ายទៅជាស៊ុំរុំព័ទ្ធជុំវិញនៃរបៀបដែលយើងប្រើប្រាស់អំណោយទានរបស់របស់យើង And before you even get into the specific gifts here, អញ្ចឹងមុនពេលដែលយើងមើលអំពីលក្ខណៈមួយនៃអំណោយទានខាងវិញ្ញាណ we can summarize and say, okay, pastors are meant to build up the church by preaching Christ. បាទគ្រូគង្វាលគឺមានទំនួលខុសត្រូវក្នុងការដែលស្អាងពួកជំនុំដោយការអធិប្បាយអំពីព្រះគ្រីស្ទ But the church, in order to be fully built up, also needs all the members to be loving and serving one another. ប៉ុន្តែជាមួយគ្នាពួកជំនុំទាំងមូលបើសិនចង់ឲ្យពួកជំនុំទាំងមូលនឹងឯងមានការស្អាងឡើងពេញលេញឡើងគឺទាមទារឲ្យមានការចូលរួមពីសមាជិកនៅក្នុងពួកជំនុំដែរ So I think again you have temptations or errors on either side here. បាទទាំងពីរហ្នឹងមានថាមួយការងាររបស់គ្រូវិលហើយមួយទៀតជាការងាររបស់សមាជិកពីរហ្នឹងបើយើងមិនប្រយ័ត្នវាអាចមានការបន្ទិញបន្ទង់លបួងនៅឡើយហ្នឹង Some churches think it's all up to the pastor. បាទមានពួកជំនុំខ្លះគិតថារឿងអីទាំងអស់ស៊ីសងលើគ្រូវិល And some pastors think it's all up to the pastor. បាទហើយក៏មានគ្រូវិលខ្លះគិតចឹងដែរចឹងដែរស៊ីសងលើគ្រូវិល And then other churches think it's all up to every member serving and the pastor just maybe sets a direction. បាទហើយមានមួយក្រុមទៀតពួកជំនុំខ្លះមួយជ្រុងទៀតគឺគេគិតថាអីទាំងអស់គឺស៊ីសងលើសមាជិកហើយពួកជំនុំគ្រូវិលគាត់ថាជាអ្នកឲ្យទិសដៅដល់ពួកជំនុំបានហើយគេអ្នកធ្វើទាំងអស់ But Paul seems to be saying, no, it's the pastor preaching the gospel of Christ. ប៉ុន្តែលោកវគ្គប៉ុលគាត់បង្រៀនថាគ្រូគង្វាលជាអ្នកដែលប្រកាសឬក៏អធិប្បាយដំណឹងល្អនៃព្រះគ្រីស្ទ And it's all the members using their gifts with love for one another. ហើយឯពួកជំនុំវិញសមាជិកវិញគឺប្រើប្រាស់នៅអំណោយទានទាំងឡាយដែលគេមានហ្នឹងឯងដើម្បីបម្រើកសាងគ្នាទៅវិញទៅមក But how do they learn how to do that? អញ្ចឹងសំណួរសួរថាតើគេរួមគ្នាធ្វើការងារទាំងអស់ហ្នឹងដោយរបៀបយ៉ាងដូចម្តេច We have to teach them how to do that. បាទយើងជាអ្នកបង្រៀនគឺត្រូវតែបង្រៀនពួកគេអំពីរបៀបដែលគេប្រើប្រាស់នៅអំណោយទានបម្រើគ្នានោះឯង How does that work in your churches? បាទអញ្ចឹងនៅក្នុងពួកជំនុំរបស់លោកគ្រូតើការនេះវាប្រព្រឹត្តទៅដំណើរការយ៉ាងដូចម្តេចដែរ How are you trying to help your people understand what it looks like to lovingly serve each other? បាទតើលោកគ្រូជួយដល់សមាជិកពួកជំនុំឲ្យយល់ថាតើក្នុងនាមយើងជាសមាជិកក្នុងពួកជំនុំយើងបម្រើគ្នាដោយស្អីស្រឡាញ់ហ្នឹងធ្វើយ៉ាងម៉េចអត់ I don't know if you've ever read chapter 16. បាទខ្ញុំមិនដឹងថាលោកគ្រូធ្លាប់អានចំពុក16អត់ទេក្រឹតតខ្សែទី1 It's usually thought to be just attached after the beautiful resurrection chapter. បាទជាទូទៅគេមើលទៅចំពុក16នេះគ្រាន់តែជាចំពុកមួយបញ្ចប់ទៅនឹងចំពុកដែលនិយាយអំពីការរស់ពីសកលឡើងវិញនៅក្នុងចំពុកមុន
But there are lots of interesting things that connect to the rest of the letter in chapter 16. បាទប៉ុន្តែនៅក្នុងជំពូក16នេះមានចំណុចច្រើនណាស់ដែលគួរឲ្យចាប់អារម្មណ៍ដែលផ្សារភ្ជាប់ចំណុចផ្សេងៗនៅក្នុងសម្បត្តិទាំងមូល And one of those is Paul holds out one last example for them to look at. បាទtrongនេះគឺប៉ុលគាត់បាននិយាយអំពីចំណុចចុងក្រោយដើម្បីឲ្យពួកជំនុំនោះគេមើលឲ្យគេយកគំរូតាមឬក៏ឲ្យគេធ្វើតាមអញ្ចឹង An example of a faithful servant who's working humbly. បាទគឺជាគំរូនៃអ្នកបម្រើដែលបម្រើដោយចិត្តបន្ទាបខ្លួន To build up the church in all these ways. បាទដើម្បីពង្រឹងឬក៏ស្អាងពួកជំនុំរបស់ព្រះ So let me just read from verse 15 through 18. បាទយើងអានពីខ15ដល់ខទី18 Now I urge you, brothers, you know that the household of Stephanas were the first converts in Achaia, and that they have devoted themselves to the service of the saints. Be subject to such as these, and to every fellow worker and laborer. I rejoice at the coming of Stephanas and Fortunatus and Achaicus, because they have made up for your absence, for they refreshed my spirit as well as yours. Give recognition to such people. បាទខ្ញុំអានខ15បងប្អូនអើយអ្នករាល់គ្នាស្គាល់ពួកផ្ទះ Stephanas ថាគេជាផលដំបូងពីស្រុកអាខ័យហើយថាគេបានតាំងខ្លួនគេសម្រាប់នឹងបម្រើពួកបរិសុទ្ធដូច្នេះខ្ញុំទូមានអ្នករាល់គ្នាឲ្យចុះចូលនឹងមនុស្សយ៉ាងនោះហើយនឹងអស់អ្នកដែលធ្វើការនឿយហត់ជាមួយនឹងយើងខ្ញុំផងខ្ញុំអរណាស់ដែល Stephanas Fortunatus និង Achaicus បានទៅដល់ខ្ញុំហើយត្បិតសេចក្តីណាដែលអ្នករាល់គ្នាខានធ្វើនោះគេបានបំពេញធ្វើឡើងគេបានលំហើយចិត្តខ្ញុំនិងចិត្តអ្នករាល់គ្នាផងដូច្នេះចូលរាប់អានមនុស្សយ៉ាងនោះចុះ There's only one person who gets named 3 times in 1 Corinthians. បាទគឺមានតែឈ្មោះមួយទេដែលឮរំលឹកដល់ទៅ3ដងនៅក្នុងសម្បត្តិកូរិនថូសខ្សែទី1 Except for Jesus Christ. បាទយើងមិននិយាយពីនាមព្រះយេស៊ូវឯងដឹងហើយច្រើនដងហើយ And that's Stephanas. បាទប៉ុន្តែក្រៅពីព្រះយេស៊ូវមនុស្សគឺមាននេះម្នាក់នឹងឯងគឺ Stephanas. So Stephanas, Paul mentions in chapter 1, verse 16. បាទគឺលោកប៉ុលលើកពីឈ្មោះគាត់នៅក្នុងជំពូក1ខ16 And then again twice in that passage at the end of the letter. បាទហើយឥឡូវនេះគឺចុងបញ្ចប់នេះគឺគាត់លើកឡើង2ដង And I think the repetition of that name indicates that Paul wants them to look at Stephanas as an example. បាទមូលហេតុដែលកន្លែងនេះខ្ញុំគិតថាដែលប៉ុលលើកឈ្មោះគាត់ដល់តែ3ដងគឺគាត់ចង់បបួលឲ្យគេឃើញគំរូរបស់គាត់ហើយយកគំរូតាម Stephanas is an example of what it looks like to be a faithful, humble laborer and gospel worker. បាទ Stephanas នេះគឺជាម្នាក់ដែលបង្ហាញអំពីគំរូនៃការដែលបម្រើដោយបន្ទាបខ្លួនបម្រើដោយដាក់ចិត្តស្មោះត្រង់នៅក្នុងកិច្ចការងារនៃដំណឹងល្អ And the implication here too is that Stephanas is leading his whole household in this way of service. ហើយអ្វីដែលយើងអាចរៀនបាននៅក្នុងអត្ថន័យចេញពីជីវិតគាត់គឺយើងអាចមើលឃើញថាគាត់បាននាំក្រុមគ្រួសារគាត់ឲ្យរស់នៅក្នុងគំរូដដែលជាមួយគ្នានឹងដែរ Verse 15, it's the whole household of Stephanas that devotes themselves to the service of the saints. បាទដែលយើងឃើញនៅក្នុងខ15ដែលពួកផ្ទះរបស់ Stephanas នេះឯងគឺពួកគេបានតាំងចិត្តដាក់ខ្លួននៅក្នុងការងារបម្រើដល់ពួកបរិសុទ្ធ So Paul wants them to rightly honor Stephanas and his household. ចឹងលោកប៉ុលគាត់ចង់ឲ្យពួកជំនុំនៅទីក្រុងកូរិនថូសនេះឯងផ្ដល់កិត្តិយសឲ្យបានសមទៅនឹងអ្វីដែល Stephanas ហើយនឹងផ្ទះរបស់គាត់អ្នកផ្ទះរបស់គាត់បានធ្វើនោះឯង Because Stephanas is the kind of example that Paul wants them to imitate. បាទនេះគឺជាគំរូដែលលោកប៉ុលចង់ឲ្យពួកជំនុំនៅទីក្រុងកូរិនថូសយកតាមគំរូរបស់ Stephanas នេះ And it seems that Stephanas isn't going to get a big head and take the glory to himself. ហើយយើងមើលទៅដូចជាអត់មានឃើញកន្លែងណាមួយដែល Stephanas នឹងបង្ហាញដល់ពេលចឹងគាត់យកកិត្តិយសឯនោះមកដាក់គាត់ធ្វើឲ្យគាត់នឹងទៅជាអំនួតអីណានោះអត់មានទេ So I think again we see the importance of examples, the kind of pastors who are showing their congregations how to do this loving service in the gospel. អញ្ចឹងកន្លែងនេះឲ្យបានជាយើងឃើញអំពីទម្រង់នៃអ្នកបម្រើឬក៏គ្រូពង្វាលដែលយើងធ្វើជាគំរូដល់ពួកជំនុំរបស់យើងក្នុងការដែលបម្រើនៅក្នុងស្ដីស្រឡាញ់ក្នុងដំណឹងល្អ
So that verse 18, I think, is what I'll leave you with. បាទហើយយើងបញ្ចប់ជាមួយគ្នានៅក្នុងខទី18 When you have people like Stephanus in the church, នៅពេលដែលលោកគ្រូមានមនុស្សនៅក្នុងពួកជំនុំដូចជា Stephanas it refreshes the spirits of everyone. បាទគឺបុគ្គលម្នាក់ដែលមានលក្ខណៈបែបនេះគឺនឹងធ្វើឲ្យគ្រប់គ្នាមានហៅថាលំហៅចិត្តទៅពីពាក្យថាលំហៅចិត្ត And the church is built up for God's glory. បាទហើយនៅពេលអញ្ចឹងគឺពួកជំនុំទាំងមូលនឹងត្រូវបានស្អាងឡើងដោយសេរីល្អរបស់ព្រះ So those are the people we should encourage and honor. បាទហើយមនុស្សបែបដូចក្នុងឯងដែលជាម្នាក់ដែលយើងគួរតែលើកទឹកចិត្តហើយលើកកិត្តិយសគាត់ Thank you. សូមអរគុណ